សួរបងប្អូនទាំងអស់គ្នាហើយស្វាគមន៍មកកាន់ channel របស់នាងខ្ញុំចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើនំគ្រក់ដែលទុនស្រួយហើយឆ្ងាញ់ចាហើយវិធីធ្វើហ្នឹងគឺងាយៗមែនតើខ្ញុំសង្ឃឹមថាបងប្អូននឹងធ្វើញ៉ាំទាំងអស់គ្នាចា Hello everyone and welcome to my channel. Today I'm going to show you our traditional Cambodian nong kruk. It's very soft, crunchy and very yummy. And I show you the easy way. You can always follow my instruction and you can make this very easily. It's very tasty too. So គ្រឿងផ្សំសម្រាប់ម្សៅនំគ្រក់របស់យើងគឺយើងមាន The ingredient for our nong kruk mixture we have baba, rice porridge, ម្សៅខ្សាយ rice flowers, ទឹកត្រជាក់ cold water, លឹកខ្ទឹម spring onions, ខ្ទិះដូង coconut cream, ម្សៅbaba, rice porridge, ម្សៅខ្សាយ rice flowers, ទឹកត្រជាក់ cold water, លឹកខ្ទឹម spring onions, ម្សៅឆា tapioca starch, អំបិល salt, ប្រេងឆា cooking oil នេះគឺចប់ម្សៅអង្គររបស់យើងហើយនឹង tapioca starch ចា This is rice flowers and tapioca starch ចំពោះបបរយើងត្រូវកិនចាឲ្យវាម៉ត់ណាមុននឹងយើងដាក់ For our rice porridge we have to grind it first យើងដាក់បបរព្រោះបបរធ្វើឲ្យនំគ្រក់យើងវាទន់ណា We put the rice porridge because it can soften our នំគ្រក់ដំបូងឡើងយើងដាក់ម្សៅយើងចូលណាម្សៅរង្វាស់យើងហ្នឹងណាចា First of all you put the rice flour in next you put tapioca ដាក់ម្សៅឆាចូលចាចំពោះរង្វាស់ខ្ញុំនឹងប្រាប់បងប្អូនណាខ្ញុំទៅសេដាក់នៅក្នុង YouTube របស់នាងខ្ញុំ For the measurement I will tell you in my YouTube okay I'm in writing បន្ទាប់មកយើងដាក់ទឹក Next you put some water ទឹកយើងអត់ដាក់ម្ដងច្រើនបានទេណាយើងដាក់ម្ដងតិចតិចហើយយើងកូរវាចា You put slowly and then stir it well បន្ទាប់ពីយើងកូរម្សៅឆាម្សៅខ្សាយនឹងលាយមក After you mix well with the rice flowers brown rice porridge ដាក់ទឹកបបរយើងកិនហ្នឹងណាចាដាក់ចូលទៅកូរវាបន្តិចទៅបន្ទាប់មកយើងដាក់ខ្ទិះដូងរបស់យើងចា It's a coconut cream and then you put salt កូរវាសព្វទៅ When it's all dissolved when it mix well last but not least you put the spring onion បន្ទាប់មកចុងបង្ខំយើងដាក់ស្លឹកខ្ទឹមរបស់យើងចូលចាដាក់ហើយយើងកូរវាទៅរួចជាស្រេច After you put the spring onion that's it okay that's our នំគ្រក់ flour នេះគឺជាម្សៅនំគ្រក់របស់យើងចានេះគឺជាគ្រឿងផ្សំសម្រាប់ទឹកជ្រលក់របស់យើង This is the ingredients for our sauce ស្ករពណ៌ត្នោត brown sugar ខ្ទឹមចិញ្ច្រាំ minced garlic ទឹក water ទឹកខ្មេះពណ៌ត្នោត brown vinegar អំបិល salt និងទឹកខ្ទិះ It's a coconut cream ដំបូងឡើងយើងដាក់ស្ករ Okay first of all you put sugar next you put water ដាក់ទឹកហ្នឹងយើងដាំពុះឲ្យទឹកឲ្យត្រជាក់ The water you have to boil it first and keep it cold vinegar salt អំបិលយើងដាក់ទៅយើងកូរវាណា After you put everything in you just stir it បន្ទាប់មកយើងដាក់ខ្ទឹមច្រាំ Last you put the minced garlic okay
ចំពោះខ្ទឹមសយើងមិនបាច់ដាក់ក៏បានដែរបើយើងអត់ចូលចិត្តណាចា for the garlic if you don't like garlic you don't have to put it កូរវាឲ្យវាលាយណារួចជាស្រេច you stir until it dissolve and then that is done នេះគឺជា sauce របស់យើងសម្រាប់ញ៉ាំជាមួយនំគ្រក់ចា this is our sauce to have with our នំគ្រក់ sure that you use the stove you pick the biggest one because you want all the flame you know get into all around the pattern យើងត្រូវប្រើចក្រានណាគេហ្នឹងប្រើធំតិចចាដើម្បីឲ្យវាហ្នឹងដូចថាឆ្អិនសពណាចាយើងមុនដំបូងឡើយយើងដាក់ខ្ទះយើងឲ្យក្តៅសិនចា you have to heat your pattern make it hot first and you use medium to high heat okay បន្ទាប់ពីខ្ទះយើងក្តៅមកយើងអាចយកអា paint brush ណាយកអាប្រដាប់លាបខ្ទះយើងហ្នឹងដាក់លាបទៅចាលាបគ្រប់រុនទាំងអស់យើង put it like this okay បងប្អូនគាត់នៅមើលសកម្មភាពខ្ញុំទៅ you just watch my action okay យើងចាក់លៃលោកបាច់ឲ្យវាស្មើគ្នាបន្តិចណា you try to make it equal okay as possible អត់ពិបាកធ្វើទេចាឲ្យឆ្ងាញ់ណាចានំគ្រក់នៅស្រុកយើងហើយនឹងខ្ញុំកំពុងធ្វើនេះគឺដូចគ្នាចាឆ្ងាញ់យើងទុកវាបន្ទុកទៅណាឲ្យវាក្រៀមបន្តិចចា you keep it for a little while until underneath it turn brown តតែខាងក្រោមនឹងវាដូចតាំងពណ៌កាឡាតណាចាហើយយើងឃើញថាវារៀងដូចរៀងខាងក្រោមដូចរៀងពណ៌ប្រោនតិចណាយើងអាចដូរយើងអាចត្រឡប់វាណាចាយើងត្រឡប់វាទៅហើយកុំខ្វល់អានៅក្រោមនេះចាត្រឡប់វាទៅយើងធ្វើមិនឲ្យចិត្តហ្នឹងដាក់ចិត្តហ្នឹងទៅណាចាទូទៅពេលយើងធ្វើអានេះវាមិនស៊ីចា okay that's how you do it this is our street food you know you can see that people sell it you know on a street food traditional street food I always love it you know when I go to Cambodia I always try this one ពេលខ្ញុំទៅស្រុកខ្មែរខ្ញុំចូលចិត្តចាឆ្ងាញ់នៅក្បែរផ្ទះបងប្អូនហ្នឹងគេលក់ខ្ញុំជាទូទៅខ្ញុំទៅខ្ញុំញ៉ាំហើយខ្ញុំទិញណាចាឥឡូវខ្ញុំបង្ហាញបងប្អូននេះគឺថាងាយស្រួលមែនតើគឺថាមិនបាច់ទិញគេទៀតទេអាចធ្វើខ្លួនឯងញ៉ាំបានចាបងប្អូនអាចដាក់ខ្លាញ់បន្តិចទៅជាប់ហ្នឹងណាឬក៏មិនបាច់ដាក់ក៏បានដែរតាមចំណង់ចំណូលចិត្តចា you can put some cooking oil in you know to make it like just to give it a kick see it that way when you put the oil like this you just give it a kick okay you can see yeah and when it's all like that you can always put some more oil in it and then you can make another lot okay យើងទៅពេលយើងដាក់ចូលនេះហើយយើងអាចចាក់ផ្សេងនេះទៀតណាដាក់ចូលវាម្ដងទៀតទៅអីទេចាមូលល្អមែនតើចានេះ that's already cooked it's very crunchy you can see oh wow សวยមែនតើចាហើយយើងអាចយកចេញបានហើយចា wow so good យើងអាចធ្វើញ៉ាំពេលណាក៏បានដែរពេលធ្វើប៉ាធីយើងអាចធ្វើណាចាព្រោះខ្ញុំឃើញពូម៉ាក់ខ្ញុំជាទូទៅពួកគាត់ប៉ាធីហ្នឹងក៏គាត់ចាក់នំគ្រក់ដែរចាប៉ុន្តែគាត់ចំណាយពេលវេលាបន្តិចណាត្រូវមានអ្នកឈរចាក់អញ្ចឹងទៅប៉ុន្តែមិនអីទេយើងមានគ្នាយើងចែកចាយតាមហ្នឹងទៅណានំគ្រក់សំខាន់គឺទៅលើទឹកត្រីដែរបើទឹកត្រីយើងធ្វើឆ្ងាញ់គឺឆ្ងាញ់ហើយប៉ុន្តែទឹកត្រីខ្ញុំអត់ដាក់ទឹកត្រីទេចាខ្ញុំប្រើតែអំបិលទេfor this នំគ្រក់ it make it even nicer
you have to make the sauce. The sauce have to be really nice, and my sauce is perfect for this. ឥឡូវយើងមកមើលនឹងពួកយើងណាស្រួយមែនតើចាអូខេស្រួយចាដាក់ទៅជ្រឹបហ្មងណាអ្នកស្រួយទៀតដាក់ទៅចុចទៅឡើងរឹងស្រួយហ្មងចាអត់ធម្មតាចាគឺឆ្ងាញ់ហ្មងចាស្រួយចានេះអត់តែបង្ហាញចាអានេះនំគ្រក់យើងធ្វើរួចរាល់ហើយចា we have done our នំគ្រក់ yes it looks very yummy អូខេមើលទៅឆ្ងាញ់ណាចាហើយស្រួយទៀតចាពេលញ៉ាំក្តៅគឺស្រួយមែនតែនចាហើយចំពោះនំគ្រក់ហ្នឹងយើងញ៉ាំជាមួយទឹកត្រីនេះ for our នំគ្រក់ we have with this sauce okay the sauce we already made and the formula and the ingredient I'll show you in our YouTube ទឹកត្រីខ្ញុំធ្វើរួចហើយចាហើយខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើចាហើយនឹងប្រាប់តាមរូបមន្តបងប្អូនទាំងអស់គ្នាដែរចាគឺមានទឹកត្រីខ្ទិះដូងហើយនិងម្ទេសចាចំពោះខ្ទិះដូងរបស់យើងដែលយើងដាក់ជាមួយទឹកត្រីរបស់យើងមុននឹងយើងញ៉ាំនំគ្រក់យើងហ្នឹងយើងត្រូវចម្អិនវាបន្តិចទៅចាដាក់ភ្លើងទីបមែនតើណាដោយវាពុះបន្តិចហ្នឹងយើងលើកឡើងបានណាចា For our coconut sauce that we going to make with our sauce for our num kruk, we have to cook a little bit, okay, in low heat. When it just bring to boil a little bit, and then that's done, okay. ឥឡូវវាចាប់ផ្ដើមពុះតិចៗណាឥឡូវបានហើយចា You can see it's boil a little bit now, so it's done. Cook. ចំពោះនំគ្រក់របស់យើងបានធ្វើរួចរាល់ហើយខ្ញុំក៏បានភ្លក់ដែរចាគឺឆ្ងាញ់មែនតែនសង្ឃឹមថាបងប្អូននឹងធ្វើញ៉ាំទាំងអស់គ្នាចាហើយសូមអរគុណចាដែលបានតាមដានវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់ចាហើយសូមអរគុណបងប្អូនដែលបានជួយគាំទ្រនាងខ្ញុំរហូតមកហើយជួយ Subscribe ហើយនិងជួយ Share ហើយនិង Like វីដេអូរបស់នាងខ្ញុំចំពោះបងប្អូនដែលមិនទាន់បានជួយ Subscribe ឲ្យនាងខ្ញុំហើយបងប្អូនដែលកំពុងតែដូចថាចាប់ផ្ដើមចូលមើល YouTube របស់នាងខ្ញុំសូមកុំភ្លេចចូលទៅក្នុង YouTube របស់នាងខ្ញុំហើយជួយ Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងចាសូមអរគុណហើយបើចុចកណ្ដឹងផងដែរនោះបងប្អូននឹងបានទទួលវីដេអូថ្មីពីនាងខ្ញុំចាសូមអរគុណច្រើនជម្រាបលាត្រឹមនេះសិនចាំជួបបងប្អូនម្ដងទៀតនៅតាមរយៈវីដេអូក្រោយចា For our num kruk is already done and it look very nice and it tastes very delicious. Okay, I hope that everyone will make it. Try to make it, okay, because it's easy to make. And I take this opportunity to thank you everyone who follow and watch my video from the beginning to the end. And also for those who already support me so far. And please don't forget to get into my YouTube channel and help me to subscribe. For those who not yet subscribe, please do so. Thank you so much. Okay, and please continue to support me, and I will provide you more and more recipes for you to enjoy. For now, I would like to say goodbye, and I will see you again in my next video. Thank you. ចំពោះនំគ្រក់របស់យើងណាបើបងប្អូនធ្វើតាមរូបមន្តរបស់នាងខ្ញុំបងប្អូននឹងបាននំគ្រក់ទន់ស្រួយហើយឆ្ងាញ់ខ្លាំងមែនតើ For our នំគ្រក់If you follow my recipe, you will get the num kruk where it's very soft, crunchy, and very delicious.